បាទអនុញ្ញាតក្រុមជំរាបសួរទៅដល់មិត្តភក្តិបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនសិស្សានុសិស្សដែលត្រៀមប្រឡងបណ្ឌិតទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំលើកយកលំហាត់ប្រប៉ាប់ដែលជាលំហាត់ប្រឡងបាក់ឌុបឆ្នាំ2012យកមកចែកជូនអ្នកទាំងអស់គ្នាហើយសង្ឃឹមថាវីដេអូនេះនឹងជាប្រយោជន៍ដល់អ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលប្រធានទាំងអស់គ្នាទីចង់បង្កើតចំនួន1មាន3ខ្ទង់អញ្ចឹងមិនថាគេបង្កើតលេខ3ខ្ទង់ណាដែលខ្ទង់ទាំង3មានលេខខុសៗគ្នាដោយយកចេញពីលេខ1 2 3 4 5 6 7 8 9អញ្ចឹងគេបង្កើតលេខ3ខ្ទង់ហើយគេបង្កើតលេខ3ខ្ទង់ហ្នឹងគឺជាលេខខុសៗគ្នាអញ្ចឹងកាលណាគេបង្កើតលេខ3ខ្ទង់ខុសៗគ្នាបើយើងប្រើតាមចម្លាស់គឺជាចម្លាស់មិនច្រំដែលទេហ្នឹងគឺជាចម្លាស់ហើយហើយគេដឹងថាលេខដែលគេបង្កើតហ្នឹងគឺយកចេញពីលេខ1ដល់លេខ9អត់អាចយកលេខ0ទេណាខុសពី0អញ្ចឹងទី1គឺឲ្យយើងកំណត់ចំនួនករណីអាចខរកប្របាបដែលចំនួនមានលេខ3ខ្ទង់នោះជាភូគុណនៃលេខ5ករកប្របាបដែលចំនួនមានលេខ3ខ្ទង់នោះជាលេខគូឃើញទេអញ្ចឹងយើងដឹងហើយថាដើម្បីកណនីប្របាបនៃព្រឹត្តិការណ៍មួយគឺយកចំនួនករណីស្របនៃព្រឹត្តិការណ៍នោះចែកឲ្យចំនួនករណីអាចហើយការសំកលំហាត់នេះគឺគេឲ្យសួររកចំនួនករណីអាចអញ្ចឹងអានេះយើងអាលំហាត់រាល់ដងគឺយើងរកទៅបានបន្ទុកឯងតែករណីនេះគឺយើងរកទៅបានបន្ទុកពេញហ្មងអញ្ចឹងលំហាត់ករកចំនួនករណីអាចនៃការបង្កើតលេខហ្នឹងតើបង្កើតលេខ3ខ្ទង់ខុសៗគ្នាហើយយកពីលេខយកចេញពីលេខ1ដល់លេខ9ហ្នឹងតើមានប្រមាណករណីយើងទៅមើលទាំងអស់គ្នាអញ្ចឹងយើងនឹងថាដោយគេជ្រើសរើស3ខ្ទង់ខុសៗគ្នាចេញពីលេខ1 2 3ដល់លេខ9អញ្ចឹងចំនួនករណីអាចដែលកើតមានហ្នឹងស្មើនឹង9 * 8 * 7ហើយបានអាចយើងសរសេរអញ្ចឹងបានខ្ញុំមកធ្វើឲ្យមើលនេះយើងហៅថាតាមគោលការណ៍របបយើងតាមគោលការណ៍របបហ្នឹងមិនអូថាលើយកកាត់លេខណាខ្ទង់លេខ3ខ្ទង់នេះលេខ3ខ្ទង់អញ្ចឹងដាក់លេខខ្ទង់ទី1ខ្ទង់ទី2ហើយនិងខ្ទង់ទី3ហើយនឹងខ្ទង់ទី3អញ្ចឹងយើងសង្កេតឃើញយើងមិនចាំសិក្សាណាខ្ទង់រាយខ្ទង់ពាន់ខ្ទង់10អីណាខ្ទង់រាយខ្ទង់រយខ្ទង់10អីយើងសិក្សាតែខ្ទង់ទី1ចាប់ពីខាងឆ្វេងដៃយើងទៅចុះអញ្ចឹងខ្ទង់ទី1នេះគឺគេបង្កើតលេខពីម៉ានទៅពីលេខ1ដល់លេខ9អញ្ចឹងខ្ទង់នេះអាចដាក់បានប្រហែលលេខមិនដាក់បាន9លេខឃើញទេ9លេខឃើញទេដល់ឡែកខ្ទង់ទី2កាលណាខ្ទង់ទី1គេយកដាក់បាន9លេខអញ្ចឹងដាក់បាន9លេខហ្នឹងមានន័យថាមិនមែនដាក់បានលេខ9ទេមានន័យថាអាចដាក់បានលេខ1លេខ2លេខ3រហូតដល់លេខ9ចង់និយាយអញ្ចឹងណាការតងចំណុចនេះអញ្ចឹងកាលណាខ្ទង់ទី1នេះខ្ទង់ខាងឆ្វេងគេនេះហើយយកបានមួយលេខហើយអញ្ចឹងឧទាហរណ៍ថាឥឡូវយើងយកលេខ1មកអញ្ចឹងមាននៅសល់ប៉ុន្មានលេខទៀតវាមាននៅសល់8លេខទៀតលេខ2ដល់លេខ9ឃើញទេចុះបើសិនឧទាហរណ៍តែបើនេះយកលេខ2ចុះអានេះមិនត្រូវយកលេខ1ដល់លេខ9វិញលើលែងតែលេខ2វិញឃើញទេចុះបើសិនអាខ្ទង់នេះត្រូវយកលេខ3អញ្ចឹងនេះមិនត្រូវយកពីលេខ1លេខ2ឆ្លោះលេខ3 1ទៅជាលេខ4លេខ5លេខ6លេខ7លេខ9លេខតែអាចដាក់អញ្ចឹងករណីនេះបើសិនអាខ្ទង់ទី1នេះគឺអាចដាក់បានលេខ9ហ្នឹងអញ្ចឹងខ្ទង់ទី2អាចដាក់បានតែ8លេខទេព្រោះលេខហ្នឹងគេអត់យកច្រំដែរអត់ដូចគ្នាបើសិនគេយកដូចគ្នាអានេះអាចដាក់បានពីលេខ1ដល់លេខ9អានេះអាចដាក់បានពីលេខ1ដល់លេខ9អានេះអាចដាក់បានពីលេខ1ដល់លេខ9អញ្ចឹង9 9 9 9ហ្នឹងតែករណីនេះលេខហ្នឹងខុសៗគ្នា3ខ្ទង់ហ្នឹងខុសៗគ្នាអញ្ចឹង
អានេះលេខខ្ទង់ទី1ខ្ទង់ដំបូងគេនេះអាចដាក់បាន9លេខហើយខ្ទង់ទី2អាចដាក់បានតែ8លេខទេព្រោះថានេះគេយកអស់មួយលេខហើយអញ្ចឹងសល់8លេខអញ្ចឹងខ្ទង់ទី3អាចដាក់បាន7លេខព្រោះថាពីខ្ទង់មុខគេយកអស់មែនហើយគេយកអស់2លេខហើយហើយឃើញទេអញ្ចឹងយើងពន្យល់ដល់អញ្ចឹងមកអញ្ចឹងវាស្មើនឹង NS របស់យើងស្មើ9 * 7 * 8វាស្មើនឹង504អញ្ចឹងដូច្នេះចំនួនករណីអាច NS របស់យើងស្មើ504ឃើញទេអានោះបើសិនជាយើងធ្វើតាមគោលការណ៍របស់តែបើយើងធ្វើតាមរូបមន្តចម្លាស់ក៏បានដែរចម្លាស់មិនតាមដោយសពពេឃើញទេពេ N កានោះយើងស្មើ N factorial ចាយឲ្យ N ដកកា factorial អញ្ចឹងឃើញទេអញ្ចឹងកាលនេះ N យើងមិនមែនធៀត N យើងមិន9លេខឃើញទេចុះ9ធៀតយកមែនគេចម្លាស់បានខ្ទង់3លេខ3ខ្ទង់មកហើយចឹងអិនយក3វាទៅជា9ហ្វាក់លើ9 13ហ្វាក់អញ្ចឹងវាទៅជា9ហ្វាក់លើ6ហ្វាក់ហើយ6ហ្វាក់វាស្មើមែនយើងធ្វើការសមូលទៅអញ្ចឹងវាមិនចេញចម្លើយនឹងមកហើយឃើញទេនឹងមានន័យថាអញ្ចឹងហ៎អញ្ចឹងតទៀតបទីសំណួរកហើយយើងចូលដល់សំណួរខរូបរបាប់ដែលចំនួនមានលេខ3ខ្ទង់នោះជាបុគ្គលនៃ5អញ្ចឹងកាលនេះគេដឹងថាលេខហ្នឹងជាបុគ្គលនៃ5អញ្ចឹងដើម្បីដឹងវាជាបុគ្គលនៃ5ត្រូវយើងសិក្សាលេខហ្នឹងសិនតើបុគ្គលនៃ5ហ្នឹងលេខបែបណាមិនហៅថាបុគ្គលនៃ5បុគ្គលនៃ5គឺជាលេខទាំងឡាយណាដែលអាចចែកដាច់នឹង5អញ្ចឹងដើម្បីលេខ1ចែកដាច់នឹង5ត្រូវតែលេខហ្នឹងបញ្ចប់ដោយលេខ0ហើយនឹងបញ្ចប់ដោយលេខ5ឃើញទេអាចបញ្ចប់ដោយលេខ0ឬក៏បញ្ចប់ដោយលេខ5អញ្ចឹងមានន័យថាអញ្ចឹងហ៎អញ្ចឹងដើម្បីអប្របបាននៅព្រឹត្តិការណ៍យើងត្រូវតាំង A សិនមកតាំង A លេខ3ខ្ទង់នោះជាលេខបុគ្គលនៃ5អញ្ចឹងលេខ3ខ្ទង់ជាបុគ្គលនៃ5កាលណាលេខខាងចុងវាជាលេខ5ឬក៏លេខ0មិនអញ្ចឹងឃើញទេយើងសិក្សាទូទៅតើតើវាជាលេខ5ឬក៏លេខ0តែករណីនេះគឺអត់មានយកលេខ0ទេលេខដែលយើងបង្កើតហ្នឹងមានកតុយ0ទេឃើញទេអញ្ចឹងលេខហ្នឹងត្រូវតែមានកតុយជាលេខណានឹងជាលេខ5ឃើញទេអញ្ចឹងបើយើងសិក្សាទៀតមកនេះយើងសិក្សាតាមអាគោលការណ៍របស់យើងមកឃើញនេះខ្ទង់ទី1នេះខ្ទង់ទី2អាខ្ទង់ទី3បើយើងលេខចុងក្រោយគេនេះអាចដាក់បានតាមហ្នឹងដាក់បានតែលេខ5មួយលេខទេឃើញដាក់បានតែលេខ5មួយលេខគាត់អញ្ចឹងលេខនេះយើងដាក់បានលេខ5ហើយឃើញនេះគឺជាលេខ5អញ្ចឹងមានន័យថាបើយើងគិតតាមចំនួនលេខមានតែមួយលេខទេតែឡែកអាលេខខ្ទង់នេះអាខ្ទង់ចុងក្រោយនេះគឺជាលេខ5ហើយអញ្ចឹងអាលេខដែលនៅសល់បន្ទាប់នៅសល់តែលេខម៉ែនេះ1 2 3 4 6 7 8 9អញ្ចឹងអាខ្ទង់នេះឲ្យដាក់បានមិនលេខមិនដាក់បាន8លេខឃើញទេឃើញទេ8លេខអញ្ចឹងបាននេះ8លេខអានេះ1លេខអានេះ1លេខអញ្ចឹងអស់2លេខហើយទាំងអស់មាន9ចានេះសល់មែនសល់7លេខឃើញទេអញ្ចឹងចំនួនករណីស្របនៃព្រឹត្តិការណ៍ដែលលេខ3ខ្ទង់នោះជាបុគ្គលនៃ5គឺមាន1គុណនឹង8គុណនឹង7ឃើញទេអា1នេះគឺជាតម្លៃរបស់លេខ5អា8គឺជាតម្លៃរបស់ខ្ទង់ទី2នេះឲ្យដាក់បាន8លេខអម7គឺជាតម្លៃលេខខ្ទង់ទី3នេះជាងរាប់ពីខាងស្ដាំវិញណាអញ្ចឹងស្មើនឹង56អញ្ចឹងដូច្នេះតារូបមន្ត PA ស្មើ NA លើ NS ហើយ NA ស្មើ56 NS ស្មើ504អញ្ចឹងនៅ PA ស្មើ56ចាយ504សមូលទៅវាស្មើ7លើ63យើងអាចធ្វើការចាយជាលេខគៀកក៏បានដែរហ្នឹងនៅមានអីច្រើនគឺយើងធ្វើតាមគោលការណ៍របស់ឬក៏ចម្លាស់ក៏បានដែរ
យើងចូលមកទៀតកោរោគរបាបដែលចំនួនមានលេខបេតុងនោះជាលេខគូអញ្ចឹងយើងណថាដើម្បីលេខ1ជាលេខគូលុះត្រាតែលេខនឹងបញ្ចប់លេខ0លេខ2លេខ4លេខ6លេខ8ឃើញទេលេខជាលេខគូតបញ្ចប់ដោយលេខ0លេខ2លេខ4លេខ6លេខ8ព្រោះណាកាលណាលេខបញ្ចប់ដោយលេខទាំងអស់ហ្នឹងគឺវាចេះដាច់ទាំង2ហើយកាលណាវាចេះដាច់2វាជាលេខគូហើយឃើញទេអញ្ចឹងតាំង A តាំង B មកជាព្រឹត្តិការចំនួនមានលេខ3ខ្ទង់នោះជាលេខគូអញ្ចឹងយើងសិក្សានេះចំនួនមានលេខ3ខ្ទង់ជាលេខគូកាលណាលេខខាងចុងវាមានប៉ុន្មានលេខអាចជាលេខ4ឬក៏លេខ2ឬក៏លេខ6ឬក៏លេខ8អត់ដាច់លេខ0ដោយសារអីករណីនេះដោយសារតែលេខរបស់យើងអត់មានកន្ទុយ0ឃើញទេអញ្ចឹងយើងសិក្សាមកលេខចុងក្រោយគេនេះខ្ទង់ទី1នេះខ្ទង់ទី2នេះខ្ទង់ទី3ខ្ទង់ទី3យើងអាចដាក់បានប៉ុន្មានលេខមិន4លេខឃើញទេ4លេខទេអញ្ចឹង4នឹងយកមកតែ1ទេអញ្ចឹងកាលណានេះយក1ទេខ្ទង់នេះនៅសល់តែប៉ុន្មានទេនៅសល់8ឃើញទេអានេះនៅសល់7យើងសិក្សាអញ្ចឹង4នេះចាំថាមិនមែនលេខ4ទេគឺមាន4លេខអាចលេខ2ឬក៏លេខ4ឬក៏លេខ6ឬក៏លេខ8តែនៅពេលយើងបង្កើតយើងយកលេខបង្កើតលេខ1យើងយកតាមលេខណាហើយឃើញទេអញ្ចឹងចំនួនករណីសរុបរបស់យើង NB ស្មើ4គុណ8គុណ7ដូចខ្ញុំបញ្យល់អញ្ចឹងឃើញទេស្មើនឹង224ចឹងតារូមុន PB ស្មើ NB រន S ចឹងដល់ NB ចឹងស្មើ224អញ្ចឹងយើងបាន PB ស្មើ224ចែក514ចឹងស្មើ28លើ63ចឹងដូច្នេះ PB ចឹងស្មើ28លើ63យើងចែកទៅឃើញលេខវាក៏បានដែរចឹងវីដេអូនេះមានតែប៉ុណ្្នឹងលំហាត់ហ្នឹងគឺរកចំនួនករណីអាចរបស់វាមកអាហ្នឹងវាជាចម្លាស់តែចាំថាកាលណាបង្កើតលេខអីហ្នឹងលេខដូចគ្នាឬលេខខុសគ្នាក៏ដោយខ្ទង់មួយមួយហ្នឹងយើងធ្វើតាមគោលការណ៍របបដូចខ្ញុំបញ្យល់ឡើងទៅគឺភាពងាយស្រួលក្នុងការធ្វើជាងអត់ចាំបាច់គិតថាចម្លាស់វងចម្លាស់ច្រំដែរចម្លាស់មិនច្រំដែរអីអញ្ចឹងយើងតទៅទៀត